បងសង្សារគាត់មែនម្នាក់ស្រីដែលដែលរលលោតទឹកនោះបងសង្សារគាត់មែនមិនបងហើយបងបើសិនជាប្អូនមកមិនតឬក៏បងប្អូនមកមិនតគាត់អាចនឹងបាត់បង់ជីវិតបង អេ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 ចាប់ដើមមកតាគេធ្វើចាប់ដើមចូលចូលចូល មកនេះជីបន្តតិចមកនេះបន្តតិច មកពីវិញអ្នកមកជួយតិចមកមកមក អត់អីអត់អី ជួយចាប់តិចមកមកមកចូលបានគេបានគេធ្វើចឹងអឺអឺមកអាឡូអូនបាត់បាត់អាឡូជំរាបឥឡូវឥឡូវចេះបងសួរថាគាត់មកចង់លោទឹកឬមកគាត់មកសំដែង គាត់លោតទឹកប៉ុន្តែវាថាធ្លាក់ឯងប៉ុន្តែគឺប្អូនព្យាយាមទាញគាត់ឡើងមកលើដើម្បីស្ភាស បងចេះចេះអត់មានពាក្យការសំដែងនៅលើទឹកលើស្វៀនទៅបាយខ្ញុំចង់ល្បី ឥឡូវអញ្ចេះបើបងអូនអត់អត់ចង់ទៅក្រមណាបើបងអូនអត់ចង់ទៅក្រមណាហើយមានរឿងអីបានបានបានមកអញ្ចឹងគាត់ឯងមកមកជាមួយគាត់មែន ក៏ពិតទៅប្អូនគ្រាន់តែអ្នកដំណើរអ្នកគេហៅថាជាពលរដ្ឋធម្មតាទេធ្វើដំណើរតាមដងផ្លូវនេះប៉ុន្តែប្អូនឃើញគាត់របៀបនឹងប្រលែងដៃចូលទឹកហើយប៉ុន្តែប្អូនលោតចាប់គាត់ដៃនេះដៃនេះប្អូនប្រឹងដើម្បីទាញគាត់ឡើងលើដើម្បីឲ្យគាត់សម្រួលអារម្មណ៍បាទហើយនេះមិនមែនជាការសម្ដែងគឺគាត់កម្រងគាត់គឺលោតពិតមែនហើយមុននឹងគាត់លោតនឹងគឺគាត់ខលតាមវីដេអូគឺគាត់ចង់បញ្ជាក់ប្រាប់គូស្នេហាគាត់ហ្នឹងថាគាត់សម្លាប់ខ្លួនហើយបាទ អូនណាអូនឯងមិនបានគិតអញ្ចឹងបងអូនឯងដូចជាអ្នកល្បីនៅតាមបណ្ដាញសង្គមដែរហ្នឹងមែន ហ្នឹងហើយបងហ្នឹងហើយ អូអ្នកល្បីដែរដល់ពេលអូនឯងមកធ្វើអីអញ្ចឹងអូនហ៎អឺបងអូនស្រីណាដែលល្បីគេហៅឈ្មោះគាត់អីគេ ពេញពីងពេញពីង នារីពីងពីងហ្នឹង ហ្នឹងហើយហ្នឹងហើយហ្នឹងហើយ អឺបានសង្សារល្បីអត់មើលថែមទេអូនឯង អើយបងអូនរវល់ការងារដែរបងដល់ពេលអញ្ចឹងទៅវាពិបាកអញ្ចឹង វីណាខល ណៃកាត់អីគេអូនណៃណៃគួយចោះសិនបងគាត់កាត់អីគេ អឺបងមកពីញ៉ាំអីមិញនិយាយទៅឃើញគាត់ឃើញថត TikTok ធម្មតាប៉ុន្តែ អូនឯងដឹងតាការសម្រាប់ខ្លួនវាមិនមែនជាដំណោះស្រាយល្អទេណាបងអូនណាចុះបើសិនជាបរោះនេះជួយអូនឯងអត់តាន់អូនឯងមិនលោតទៅបាត់ទេ គាត់លេងដែរបាទ ហឹម បើសិនជាប្អូនមិន ឃើញមិនមុនហ្នឹងឃើញមិនបង និយាយទៅដូចថានេះប្រកាន់ដៃនិយាយទៅគាត់នៅសពប៉ុណ្ណឹងប្អូនពំពំប្អូនប្រឹងអស់អាលីងហ្មងហើយប្រឹងហ្នឹងមិនប្រឹងម្នាក់ហ្នឹងគឺប្អូនប្រឹងលេងរួចបង្កប់ប្អូនស្រែកហៅមានជនជាតិមានជនជាតិពីរនាក់ពេលដែលគាត់ប្អូនហៅគាត់មកហ្នឹងគាត់ជួយសម្រួលគាត់ឡើងលើវិញបើសិនជាប្អូនតែឯងក៏ពិបាកយកគាត់ឡើងដែរតែគង់តែយកបានប៉ុន្តែយ៉ាងតឹងតិចដោយសារមានខ្យល់ហើយណាមួយគាត់ធ្ងន់ដែរគឺទាញឡើងលើអត់រួចទេនេះជាការពិតមិនមែនជាការសម្ដែង ឥឡូវអញ្ចេះបើសិនជាអាចក្នុងនាមបងប្អូនជាបរៈបរោះជីសេះសជួយស្រីស្អាតហើយឥឡូវជួយគាត់ទៅក្រមហ្មងទៅណា ប៉ុន្តែអឺខ្ញុំអាចសម្រុះសម្រួលគាត់ឲ្យគាត់តិចចិត្តឲ្យគាត់គិតឡើងវិញ លួងលោមគាត់តិចទៅណាបើជ្រុលជាជួយគាត់ឲ្យជួយឲ្យចប់ចប់ចប់ដើមហ្មងទៅបងអូន តែបងអូនសន្យាថាយប់នេះបើសិនជាគាត់មិនបានសុខសប្បាយទេបងអូនសុខចិត្តអត់គេងគឺការពារគាត់ជានិច្ចក្នុងនេះដតីបងណាគឺមិនមែន អូអ្នកដតីណា មិនមែនជួយគាត់គឺឃើញគាត់ស្អាតឃើញគាត់គឺអត់អត់ចឹងព្រោះថាខ្ញុំខ្ញុំអត់ចូលចិត្តវិញខ្ញុំអត់ចង់ឃើញមនុស្សស្រីធ្វើបែបហ្នឹងហើយណាមួយអាយុជីវិតគឺថ្លៃណាស់បាទ ឥឡូវអញ្ចេះបងអូនលឺហេឃើញបរោះត្រូវចាំថាបងអូនមកលោតទឹកហ្នឹងរឿងដោយសាររឿងមនុស្សប្រុសដែរឬមួយក៏យ៉ាងម៉េច ឆ្លើយត្រង់ បងនិយាយថារឿងមនុស្សប្រុសក៏បានដែរបងព្រោះខ្ញុំដោយសារខ្ញុំស្រឡាញ់គេតែឯង អូស្រឡាញ់គេតែឯងហ៎ អូនណាអូនឯងស្អាតអូនហេអូនឯងសង្សារណែអាក្រក់ហ្នឹងអូនឯងរត់តារាឬក៏រត់អ្នកណាស្អាតជាងគាត់1គុណ5ក៏បានដែរអូនស្អាតដែរអត់ហើយអូនគិតផ្លេសារគាត់ទៅអីណាណាហើយអូនស្អាតល្បី ខ្វល់រឿងអាក្រក់រឿងអី បាទ ខមកលោកសង្សារខមកបងអូនស្រីសង្សារខមក មកយកទូរស័ព្ទ យកទូរស័ព្ទនេះអត់គាត់នេះឲ្យពីណានិយាយបង លោកសង្សារខមកឲ្យមើលមើលបងអូនស្រីវីដេអូមើលសង្សារគាត់ អូមុនលុតសក់ខលវីដេអូមួយសង្សារទៀតយីបងអូនស្រីហើយបងអូនស្រី ទុកទៀត បើបើគេបើគេចាំបង ប្រាប់គាត់មកអាឡូមកនិយាយមកនិយាយមក គាត់ក៏បាន អាឡូបងចង់ឲ្យថាសង្សារបើសង្សារគាត់មែនបងនិយាយថាបងសង្សារគាត់មែនបងបងសង្សារគាត់មែនម្នាក់ស្រីដែលដែលរលលោតទឹកបងសង្សារគាត់មែនមិនបងហើយបងបើសិនជាប្អូនមកមិនតឬក៏បងប្អូនមកមិនតគាត់អាចនឹងបាត់បង់ជីវិតបង អេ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 ចាប់ដើមមកតាគេធ្វើចាប់ដើមចូលចូលចូល មកនេះជីបន្តតិចមកនេះបន្តតិច មកពីវិញអ្នកមកជួយតិចមកមកមក អត់អីអត់ ជួយចាប់តិចមកមកមកចូលបានគេបានគេធ្វើចឹងចូលមកអូនអឺអឺមកអាឡូអូនបាត់បាត់ ខ្ញុំខ្ញុំអត់ទេខូចចិត្តដែរតែ អាឡូជំរាបសួរអូនអាឡូជំរាបសួរអូនហ៎អាឡូអូនឯងត្រូវជាអីនឹងគាត់ណាឥឡូវនេះគាត់មកលោតទឹកឲ្យគេពងចាប់គាត់ព្រៀបពេញហ្នឹងអូនឯងត្រូវជាអីនឹងគាត់ឥឡូវគាត់មកលោតទឹកស្វៀនជាច្បានេះផ្អើលវិញហ្នឹងនេះងល់ទូរស័ព្ទវេទនាតំណតំណងដល់ ឡើយពេលបោវិញក៏មើលសំសាម្ចាស់ អូនឯងត្រូវជាសង្សារមែនបាទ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 ត្រូវជាសង្សារអូនឯងមិនព្រមមកឡើងមកយកគាត់នៅស្ពានជ្រោយច្បារទេបងអូនហើយមិនបានបដាយបដោយសង្សារឲ្យមកលោតទឹកលោតអីចឹងហ៎បងអូនណាឥឡូវឲ្យកូនណាណាបងនៅលើស្ពានជ្រោយច្បារនេះគឺបងចាប់ពេញហ្នឹងមិញហូរលោតទឹកទៀតហ៎ ទៅទៅទីមកទៅទីអឺមកទៅទីតែមកឥឡូវអើយបងទៅដល់ហើយបងអរគុណច្រើនបងអរគុណច្រើន អឺមកមកមកចាំបងយកគាត់ទៅក្រមណាចាំចាំយកមកណាណាណែអូនទុកទូរស័ព្ទវិញណាអបើសង្សារមកអឺស្រួលអឺលើគាត់ រឹងមាំណាស់ បាទបងប្អូនស្គាល់ហើយបងអូនស្រីអ្នកអេថតថត អត់ទេខ្ញុំជឿជាក់ ជួយជួយណែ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 ជួយហើយជួយហើយបាទហើយអាយកទៅហ្មងណាបានគេជួយបានអីចង់ចូលហូឡូទៀតមេអូនណែទូរស័ព្ទគាត់ទុកនៅណា អឺទៅជនេះ មកមកអូនមកអូនជួយទុកទូរស័ព្ទមួយអាបងទុកទៅក្រមមកចាំមក អត់ទេគាត់ចិត្តជា OK ចិត្តជាមើលណាមក ហើយយកគាត់ទៅណាសេង យកទៅក្រមយកទៅក្រមមកតា ឡើយមេ អេមីអូនឯងមីអូនបាទ បងភាសាប៉ុណ្ណា គាត់ល្បីដែរនៅក្នុងបណ្ដាញសង្គមបងប្អូនធ្លាប់ស្គាល់គាត់ហើយបាទតែល្បីដែរដល់ពេលឥឡូវនេះតូចចិត្តរឿងស្នេហាគឺបានន័យថាសង្សារហ្នឹងគឺបានន័យថាគាត់ស្រឡាញ់គេម្នាក់ឯងគាត់និយាយអញ្ចឹងណាបាទឥឡូវនេះបានបរោះដែលរូបសង្ហាមុខក៏សង្ហាសក់ក៏លយបាទបានជួយគាត់បាទតែយ៉ាងណាសង្សារគាត់ក៏បានតាក់ទងមកដែរហើយយើងក៏បានផ្ដល់ព័ត៌មានឥឡូវយកគាត់ទៅក្រមហ្មងបងប្អូនបាទហើយនេះម៉ូតូគាត់មែននេះ អត់ទេអត់ដឹងគាត់ជិះមកទេបង គាត់ជាអីមកអូនដឹងគាត់ជាអីមកហ៎បងបងបាយមានអីជីហ៎បងបងបាយជួយដឹកគាត់ទៅក្រមមួយបានទេតើតើតើបងនេះជីមួយគាត់ទៅក្រមបាយជាអីមក ខ្ញុំជិះម៉ូតូអត់ទេ អូអូអូចាំឡើងមកយកម៉ូតូវិញមកមកហ្នឹងហើយយកទៅក្រមហើយបងប្អូនបាទអេគិតទៅមួយយ៉ាងដែរសម្បូរទៅរឿងប្លែកប្លែកបាទអត់ចេះចប់អត់ចេះហើយបាទត្រូវបានបរោះហ្នឹងគាត់ជួយគាត់ថាគាត់ឃើញប្រកាន់ដៃស្ពានហ្នឹងរោលោតទឹកហើយតែគាត់ជួយបាទចុះឡើងចុះឡើងទៅក៏លួងលោមនិយាយមិញហ្នឹងរោលោតទៀតបងប្អូននេះគិតទៅមួយយ៉ាងដែរបាទសម្បូរមែនតើបាទគុំអីបងប្អូនបងប្អូនជាពិសេសបាទជប់ទៅអារឿងមកចង់សម្លាប់ខ្លួនមកចង់លោតទឹកសម្លាប់ខ្លួនហ្នឹងគឺមិនមែនជាដំណោះស្រាយដ៏ល្អទេបាទសូមបញ្ឈប់ទៅបាទការដោះស្រាយដោយបញ្ចប់ជីវិតខ្លួនឯងឬមួយធ្វើអត្តឃាតខ្លួនឯងនេះជារឿងដែលมันអាចដោះស្រាយអ្វីដែរទេគ្រាន់តែរឿងស្នេហារឿងស្រឡាញ់គេសង្សារយ៉ាងម៉េចមិនដឹងថាយ៉ាងម៉េចគាត់មកលោតទឹកស្ពានជ្រោយចង្វាបាទត្រូវគេជួយតាន់បាទបរោះស្រស់ស្អាតវរៈបរោះជីសេះសជួយស្រីស្អាតមកហ្នឹងបងប្អូនបាទបងអូនស្រីហ្នឹងដែលល្បីគេហៅឈ្មោះគាត់អីគេ ពីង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  នារីពីងពីងហ្នឹង ហ្នឹងហើយហ្នឹងហើយហ្នឹងហើយ បានសង្សារល្បីអត់មើលថែមទេអូនហើយ អើយបងរវល់ការងារដែរបងដល់ពេលអញ្ចឹងទៅវាពិបាកអញ្ចឹង ហើយឮគេនិយាយហ៎ឮសង្សារនិយាយសង្សាររវល់ការងារណាបងអូនឯងមកលោតទឹកឲ្យចុះបើគេអត់ជួយអត់តន់មិញឯងមិនចូលក្នុងទឹកបាត់ហើយហើយនារីពីងពីងមិនខ្លាចទៅជាពីងពីងតែទឹកហ៎ហ៎ក៏ទៅបាទនៅស្រុកគេមាននារី Spider-Man នៅស្រុកខ្មែរមាននារីពីងពីងដែរចាំមើលទៅរកស្បែកជើងឲ្យគាត់ផងណាឲ្យយកគាត់ទៅផ្ទះតោះតោះយកគាត់ទៅផ្ទះបានហើយអឺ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 ទៅបងមានអីទេបាទជួយប៉ុណ្្នឹងទៅយកគាត់ទៅផ្ទះទៅផ្ទះវិញហើយបាទសង្សារនារីពីងពីងបងប្អូនឥឡូវបានស្គាល់គាត់ច្បាស់ហើយក៏ពិតខ្ញុំខ្ញុំស្គាល់គាត់ដោយសារបងប្អូនប្រាប់ដែរទេបងប្អូនអើយបាទអញ្ចឹងយកគាត់ទៅផ្ទះហ្នឹងហើយជីទៅអូនសុខសប្បាយទៅចាំយាយអរគុណអូនហើយជប់មកអញ្ចឹងទៀតណានារីពីងពីងសន្យាមួយបងជប់មកអញ្ចឹងទៀតណាលឺអត់លឺអត់ពេលចឹងអត់និយាយឯងមិញសរកចូលរហូតទៀតសន្យាមួយបងមើលគាត់ណាអូនណា បាទបាទអរគុណច្រើនបងអរគុណច្រើន អត់មានឲ្យមកអញ្ចឹងទៀតទេណានិយាយគ្នាហើយ អត់ទេបងក៏អត់ចង់ដែរដោយសារបងរវល់ការងារមិនមានពេលមើលគាត់រហូតណាបង អើលឺហេលឺហេនារីពីងពីងតោះយកគាត់ទៅផ្ទះតោះតោះតោះយកគាត់ទៅផ្ទះអរគុណអូនសុខសប្បាយតោះជីទៅហើយបាទសង្សារនារីពីងពីងបងប្អូនឥឡូវបានស្គាល់គាត់ច្បាស់ហើយក៏ពិតខ្ញុំ ខ្ញុំស្គាល់គាត់ដោយសារបងប្អូនប្រាប់ដែរទេបងប្អូនអើយបាទអញ្ចឹងយកគាត់ទៅផ្ទះហ្នឹងហើយជីទៅអូនសុខសប្បាយទៅចាំយាយអរគុណអូនហើយជប់មកអញ្ចឹងទៀតណានេះរីពីងពីងសន្យាមួយបងជប់មកអញ្ចឹងទៀតណាលឺអត់លឺអត់ពេលអញ្ចឹងអត់និយាយទេមិញសរកចូលរហូតទៀតសន្យាមួយបងមើលគាត់ណាអូនណា បាទបាទអរគុណច្រើនបងអរគុណច្រើន អត់មានឲ្យមកអញ្ចឹងទៀតទេណានិយាយគ្នាហើយ អត់ទេបងក៏អត់ចង់ដែរដោយសារបងរវល់ការងារមិនមានពេលមើលគាត់រហូតណាបង អាលឺហេលឺហេនេះរីពីងពីងអឺតោះយកគាត់ទៅផ្ទះតោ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 ះយកគាត់ទៅផ្ទះអរគុណអូនសុខសប្បាយតោះជីទៅបាទឥឡូវនេះនារីពីងពីងដែលល្បីនៅក្នុងបណ្ដាញសង្គមហ្នឹងសង្សារគាត់មកយកទៅផ្ទះហើយបងប្អូនមកយកទៅផ្ទះហើយព្រោះនារីពីងពីងហ្នឹងគាត់បានមកលោតទឹកស្ពានជ្រោយចង្វាត្រូវបានគេជួយគាត់បងប្អូនឥឡូវយកគាត់ទៅហើយតោះបានហើយអញ្ចឹងបាទអើយក៏ទៅក្មេងៗសម័យឥឡូវអត់មានអីក្រៅពីអារឿងអញ្ចឹងអញ្ចឹងវាជារឿងដែលអត់ប្រយោជន៍សោះតែម្ដងសំទោសបងប្អូនខ្ញុំនិយាយត្រង់បងប្អូនបាទមិនដឹងជាស្អីមិនដឹងគិតអីបាទអើទៅទៅទៅផ្ទះបាច់ងាកមើលមើលទេទៅផ្ទះទៅតោះនារីពីងពីងទៅផ្ទះមើលថែគាត់អាបងអូនណា បាទអរគុណច្រើនបង អឺអត់មាន អរ ចឹង គុណបង ទៀតទេណា អរគុណបងទាំងអស់គ្នាអើយបងអូនរវល់ការងារដែរ អរគុណដល់បរោះអឺជីសេសជួយស្អីស្អាតមិញហ៎ គាត់ចេញមកពីការងាររកគេប្រជប់ការងារទៀតមិញ អូ ហ្នឹងហើយ មិញហ្នឹងបរោះជីសេសជួយស្អីស្អាតគាត់ជួយមកជួយមកចប់មកអាណិតគាត់ហ៎ ពីអើយជូវ៉ា2មកមកដល់ហ្នឹងឆ្ងាយដែរ ឆ្ងាយលឿនណាបងអូនណាអឺទៅសុខសប្បាយជីសបូលអឺឈប់មកអញ្ចឹងណាបងអូននារីពីងពីង បាទបាទបាទ អត់មានមកអញ្ចឹងទៀតទេណានិយាយគ្នាហើយណា ចេញមកធ្វើការមកហ្មង ហ្នឹងយើងចេញធ្វើការគាត់ណា អរគុណបងអូន តែមកថា អរគុណបងប្អូនខ្ញុំសូមបញ្ចប់ព័ត៌មានទៅត្រឹមនេះបាទសូមអរគុណសូមគោរពលាបងប្អូនបាទ